បាទសួស្តីអ្នកនរគ្នាខ្ញុំចេតណាសូមស្វាគមន៍បងប្អូនទាំងអស់គ្នាមកកាន់ YouTube channel របស់ខ្ញុំថ្ងៃនេះយើងសិក្សាពី used to អូខេ used to ខ្ញុំនឹងបង្ហាញអ្នកនរគ្នាអំពីរបៀបប្រើ used to ហើយនឹងពេលណាយើងគួរប្រើ used to អូខេឥឡូវយើងចាប់ផ្ដើមដោយការមើលឧទាហរណ៍ទាំង3នេះសិន right តោះឧទាហរណ៍ទី1 I used to walk to school but now I have a bicycle. Okay. I used to walk to school, but now I have a bicycle. 2. She used to be shy to speak English, but now she is a very confident English speaker. 3. My dad used to smoke, but he doesn't anymore. Okay, ឥឡូវយើងមើល used to ដែលប្រើនៅក្នុងប្រយោគទាំង3ហ្នឹង I used to she used to my dad used to okay used to alright used to គឺយើងបូកជាមួយនឹង verb base form ប្រើជាមួយនឹង verb base form បន្ទាប់ពី used to ឥឡូវយើងមើល used to walk okay used to walk used to be used to smoke right walk be smoke គឺជា verb base form កិរិយាសព្ទដើម right used to walk used to be used to smoke អញ្ចឹងទី1អ្នកនរគ្នាត្រូវចាំថាបន្ទាប់ពី used to គឺត្រូវបូកជាមួយនឹង verb base form កិរិយាសព្ទដើម right កិរិយាសព្ទដើមហើយជាមួយនឹង subject មិនថា subject អីទេ used to គឺនៅតែ used to អញ្ចឹងដដែល I you we they he she it used to អត់មានដូរទៅណាទេគឺនៅអញ្ចឹងដដែលអូខេហើយពាក្យថា used to ហ្នឹងគឺមានន័យថាធ្លាប់ alright ធ្លាប់ខ្ញុំបកប្រែពីជោគទាំង3ហ្នឹងឲ្យអ្នកនរគ្នាយល់ទី1 I used to walk to school but now I have a bicycle ខ្ញុំធ្លាប់ដើរទៅរៀនប៉ុន្តែឥឡូវហ្នឹងគឺខ្ញុំមានកង់មួយឯងអូខេឥឡូវខ្ញុំមានកង់ឯងអូខេ 2 She used to be shy to speak English okay she used to be shy to speak English but now she is a very confident English speaker នាងធ្លាប់អៀន shy អៀន alright ខ្មាស់អៀននឹងនិយាយភាសាអង់គ្លេសឬក៏អៀនមិនហ៊ាននិយាយភាសាអង់គ្លេសប៉ុន្តែឥឡូវហ្នឹងShe is a very confident English speaker ប៉ុន្តែឥឡូវនាងគឺជាមនុស្សដែលនិយាយភាសាអង់គ្លេសដែលមានទំនុកចិត្តអូខេឥឡូវហ្នឹងគាត់អត់លែងខ្លាចឲ្យគាត់និយាយភាសាអង់គ្លេសមកគឺមានទំនុកចិត្តតែម្ដង right 3 my dad used to smoke ប៉ារបស់ខ្ញុំធ្លាប់ជក់បារីbut he doesn't anymore ប៉ុន្តែគាត់អត់ជក់ទៀតទេឥឡូវហ្នឹង used to អូខេការប្រើប្រាស់ used to នៅក្នុងប្រយោគនេះអូខេការប្រើប្រាស់ used to គឺយើងប្រើដើម្បីនិយាយអំពី past situation ឬក៏ habit ដែលឥឡូវហ្នឹងវាលែងមានទៀតហើយដែលវាលែងអញ្ចឹងទៀតហើយ alright យើងប្រើused to និយាយអំពីស្ថានភាពនៅក្នុងអតីតកាលឬក៏ទម្លាប់នៅក្នុងអតីតកាលដែលពេលបច្ចុប្បន្នហ្នឹងវាលែងកើតឡើងទៀតអូខេវាលែងអញ្ចឹងទៀត right អញ្ចឹងមើលលម្អិតឡើងវិញទី1ខ្ញុំនិយាយថាខ្ញុំធ្លាប់ដើរទៅរៀនអូខេខ្ញុំធ្លាប់ដើរទៅរៀនអានេះជារឿងទម្លាប់របស់ខ្ញុំកាលពីមុនអូខេតែឥឡូវនេះខ្ញុំឡើងដើរទៅរៀនទៀតហើយដោយសារតែខ្ញុំមានកង់ alright ខ្ញុំមានកង់ជិះ right ទី2កាលពីមុនគាត់ធ្លាប់អៀនអត់ហ៊ាននិយាយភាសាអង់គ្លេសអូខេគាត់ធ្លាប់អៀនអត់ហ៊ាននិយាយភាសាអង់គ្លេសអានេះជារឿងកាលពីមុនប៉ុន្តែឥឡូវនេះគឺអត់ទេអូខេអត់ទេឥឡូវនេះគាត់គឺជា confident English speaker គាត់ឈប់អៀននឹងនិយាយភាសាអង់គ្លេសទៀតទេ right my dad used to smoke កាលពីមុនគាត់ធ្លាប់ជក់មែនប៉ុន្តែឥឡូវគាត់ឈប់ជក់ហើយអូខេគាត់ឈប់ជក់ហើយអញ្ចឹងបញ្ជាក់ឡើងវិញការប្រើប្រាស់ used to គឺយើងប្រើដើម្បីនិយាយអំពីអ្វីជាស្ថានភាពឬក៏ទម្លាប់
តែធ្លាប់កើតពីមុនតែកើតមានកាលពីមុនប៉ុន្តែបច្ចុប្បន្នវាឈប់អញ្ចឹងទៀតហើយ alright វាឈប់អញ្ចឹងទៀតហើយ alright អូខេឥឡូវយើងបន្តទៅទៀតអូខេនេះគឺជាការប្រើប្រាស់ used to នៅក្នុងប្រយោគស្របចុះនៅក្នុងប្រយោគបដិសេធវិញម្ដងអូខេ used to ធ្លាប់ចុះមិនធ្លាប់តែយើងនិយាយយ៉ាងដូចម្ដេចអូខេតោះបន្តទៅទៀតused to ធ្លាប់តើមិនធ្លាប់ negative របស់ used to គឺ didn't used to អូខេ didn't used to alright ឧទាហរណ៍ I didn't used to like traveling but I travel a lot nowadays right 2 it didn't used to be so crowded as it is now alright used to right didn't used to used to ដែលយើងប្រើនៅក្នុងប្រយោគស្របគឺត្រូវតែមាន d អូខេត្រូវតែមាន d នៅក្នុងប្រយោគស្របធ្លាប់ត្រូវតែមាន d ប៉ុន្តែនៅក្នុងប្រយោគបដិសេធ didn't used to គឺយើងលុប d ចោលអូខេលុប d ចោល didn't used to អូខេយើងអាចលុបមិនយើងអាចទេយើងលុប d ចោលបើមិនយើងប្រើ used to ដែលមាន d អូខេ used to ប្រើកើតអត់ប្រើបានអត់អូខេត្រូវអត់ right didn't used to didn't used to ប្រើកើតអត់អ្នកនរគ្នាអាចប្រើបានអូខេអាចប្រើនៅក្នុង negative អាចប្រើអញ្ចឹងបានក៏ប៉ុន្តែភាគច្រើនគឺគេចាត់ទុកថានឹងអត់ត្រឹមត្រូវអូខេ use មាន d ហ្នឹងគឺអត់ត្រឹមត្រូវ right អញ្ចឹងបើសិនជាអ្នកនរគ្នាប្រឡងធ្វើការប្រឡងអីសូមយកច្បាប់អត់មាន d ហ្នឹងមក right ប្រើអត់មាន d ហ្នឹងមកអូខេសូមចាំអញ្ចឹងណានៅក្នុង negative ប៉ុន្តែបើសិនជាអ្នកនរគ្នាឃើញគេប្រើ d ជាធម្មតាគេប្រើ d យើងអត់អាចនិយាយថាគេខុសបានទេព្រោះអត់មានសភៅវេយ្យាករណ៍ណាមួយបញ្ជាក់ថាប្រើ d ហ្នឹងខុស 100% នោះទេគ្រាន់តែមនុស្សភាគច្រើនគឺគេចាត់ទុកថាវាខុស right ហើយអ្វីដែលត្រឹមត្រូវគឺប្រើអត់មាន d អូខេអត់មាន d សូមកុំប្រើ d នៅក្នុងបដិសេធនៅក្នុងប្រយោគបដិសេធរបស់ used to អូខេជាពិសេសនៅក្នុងពេលប្រឡងបើអត់ប្រឡងប្រើក៏មិនខុសដែរ right អូខេអញ្ចឹងយើងមើលណា I didn't used to like traveling I didn't used to like traveling ខ្ញុំមិនធ្លាប់ចូលចិត្តធ្វើដំណើរទេអូខេប៉ុន្តែឥឡូវខ្ញុំធ្វើដំណើរច្រើនណាស់បច្ចុប្បន្នគឺខ្ញុំធ្វើដំណើរច្រើនណាស់អញ្ចឹងបានន័យថាវាផ្ទុយអូខេផ្ទុយពីបច្ចុប្បន្នអូខេផ្ទុយពីបច្ចុប្បន្នពីមុនអត់ចូលចិត្តធ្វើដំណើរប៉ុន្តែឥឡូវគឺដើរច្រើន right អញ្ចឹងវាផ្ទុយពីបច្ចុប្បន្នអូខេ It didn't used to be so crowded as it is today ពីមុនគឺវាអត់ធ្លាប់ crowded អត់ធ្លាប់មនុស្សច្រើនដូចពេលឥឡូវហ្នឹងទេអត់ធ្លាប់មានមនុស្សកកកុញរញ៉េរញ៉ៃដូចពេលបច្ចុប្បន្នហ្នឹងទេអញ្ចឹងបច្ចុប្បន្នហើយនឹងពីមុនវាខុសគ្នាពីមុនវាធ្លាប់ស្ងប់ស្ងាត់ឥឡូវវា crowded មនុស្សអ៊ូអរកកកុញច្រើន right កាលពីមុនអត់ចូលចិត្តអត់កាលពីមុនអត់ចូលចិត្តទេអូខេវាផ្ទុយពីពេលបច្ចុប្បន្ន right វា opposite ណា right វាប្រច្រាស់គ្នាពីមុនផ្សេងឥឡូវផ្សេងវាខុសគ្នាអញ្ចឹងអានេះគឺជា negative របស់ used to negative របស់ used to ទម្រង់ប្រយោគបដិសេធរបស់ used to មិនធ្លាប់ចុះបើយើងចង់សួរវិញ make question វិញតើយើងគួរធ្វើដូចម្តេចអូខេនេះគឺជា question របស់ used to ដើម្បីបង្កើត used to គឺយើងប្រើ did ដូច past simple អញ្ចឹងយើងចាប់ផ្ដើមដោយ did អូខេ did subject បន្ទាប់មក used to subject used to okay so did you used to study with Peter okay did she used to have a lot of friends all right តើអ្នកធ្លាប់រៀនជាមួយនឹង Peter ឬទេអូខេតើនាងធ្លាប់មានមិត្តភក្តិច្រើនដែរឬទេអូខេយើងឃើញថានៅក្នុងquestion គឺដូច negative ដែរ used to
okay used to used គឺអត់មាន d ទេអត់មានប្រើ d ណាយើងលុប d ចោល okay ប៉ុន្តែអ្នកនរគ្នាអាចនឹងឃើញគេសរសេរអាចមានណាគេសរសេរអាចមានអាចគេប្រើ used មាន d នៅក្នុង question និង negative okay អាចនឹងយើងឃើញមាន right ហើយបើសិនជាឃើញមានយើងមិនអាចនិយាយថាគេខុសបានទេប៉ុន្តែភាគច្រើនគឺគេចាត់ទុកថាវាខុសអូខេគឺគេចាត់ទុកថាវាខុសអញ្ចឹងបើសិនជាអ្នកនរគ្នាប្រឡងអីសូមទម្លាប់ប្រើused ធម្មតានេះអូខេអត់មាន d កុំប្រើ use មាន d នៅពេលប្រឡងអូខេអាហ្នឹងគឺជាអីដែលអ្នកនរគ្នាត្រូវចាំព្រោះថាបើជាទូទៅគេចាត់ទុកថាវាខុសអញ្ចឹងច្បាស់ជាគេចាត់ទុកថាយើងខុសហើយបើសិនជាយើងប្រើ d អូខេយើងប្រើ d use មាន d នេះនៅក្នុងប្រយោគបដិសេធនិងប្រយោគសំណួរ right អូខេអ្នកនរគ្នាឥឡូវអ្នកនរគ្នាចេះប្រើ used to នៅក្នុងប្រយោគស្រកប្រយោគបដិសេធហើយនិងប្រយោគសំណួរ right ហើយគួរប្រើពេលណា used to អ្នកនរគ្នាកុំទន់ទៅណាសូមធ្វើ quiz តូចមួយមុននឹងយើងបញ្ចប់មេរៀនរបស់យើង right តើអ្នកនរគ្នាសូមអូខេតោះអ្នកនរគ្នាយើងធ្វើ quiz សូមអ្នកនរគ្នាបំពេញប្រយោគទាំង4ហ្នឹងជាមួយនឹងពាក្យ used to បន្ទាប់មកបូកជាមួយនឹងកិរិយាសព្ទមួយដើម្បីឲ្យប្រយោគទាំងអស់ហ្នឹងវាមានន័យអូខេទី1 I football after work but now I don't 2 he cartoons on TV but now he doesn't 3 she late but now she gets up very early 4 I a lot of friends but I have a few friends now okay អូខេដំបូងយើងចាប់ផ្ដើមជាមួយនឹងពាក្យថា used to I used toខ្ញុំធ្លាប់ football after work ធ្លាប់អីទៅជាមួយ football យើង you play right okay I used to play football okay after work but now I don't ខ្ញុំធ្លាប់លេងបាល់ទាត់បន្ទាប់ពីចប់ពីការងារអូខេបន្ទាប់ពីចេញពីធ្វើការតែឥឡូវអត់ទេអូខេឥឡូវអត់ទេឥឡូវចេញពីធ្វើការអត់ទៅលេងបាល់ទេអូខេ 2 he used to cartoons on TV ទៅទៅនឹង TV គួរដាក់អីទៅទៅនឹង TV មើលហ៎អូខេ watch right he used to watch cartoons on TV but now he doesn't អូខេគាត់ធ្លាប់មើលតុក្កតាទៅលើកញ្ចក់ទូរទស្សន៍អូខេតាមទូរទស្សន៍ប៉ុន្តែឥឡូវគាត់អត់ទេអូខេពីមុនគាត់ធ្លាប់មើលតុក្កតាតាមទូរទស្សន៍មែនប៉ុន្តែឥឡូវអត់ទេ right 3 she used to late but now she gets up very early ធ្លាប់អីទៅធ្លាប់ get up late okay sorry this គាត់ឬក៏នាងធ្លាប់ក្រោកពីគេងយឺតអូខេប៉ុន្តែឥឡូវនាងក្រោកពីគេងតាំងពីព្រលឹមអូខេអញ្ចឹងពីមុនក្រោកពីគេងយឺតហើយក្រោកពីគេងអត់ទាន់ណាប៉ុន្តែឥឡូវអត់ទេក្រោកតាំងពីព្រលឹមអូខេអញ្ចឹងគាត់ខុសពីមុន right គាត់ខុសពីមុន 4 I used to a lot of friends but I have few friends now okay used to គូប្រើពាក្យអីដែរ have okay គេនិយាយថា have មាន I used to have a lot of friends ខ្ញុំធ្លាប់មានមិត្តភក្តិច្រើនអូខេខ្ញុំធ្លាប់មានមិត្តភក្តិច្រើន but I have a few friends now ប៉ុន្តែឥឡូវហ្នឹងមានមិត្តភក្តិតិចអូខេ2 3នាក់
right ចឹងពីមុនមានមិត្តភ័ក្តិច្រើនតែឥឡូវអត់ទេអូខេរឿងពីមុនខុសពីឥឡូវ right រឿងពីមុនខុសពីឥឡូវចឹងyeah used to គឺយើងប្រើដើម្បីនិយាយអំពីរឿងពីមុនខុសពីពេលឥឡូវខុសពីពេលបច្ចុប្បន្ន alright អ្នកនរគ្នាអ្នកនរគ្នាមេរៀនរបស់យើងគឺបានមកដល់ទីបញ្ចប់ហើយអរគុណច្រើនសង្ឃឹមថាវីដេអូនេះគឺមានប្រយោជន៍ដល់ការសិក្សាភាសាអង់គ្លេសរបស់អ្នកនរគ្នាហើយបើអ្នកនរគ្នាពេញចិត្តវីដេអូមេរៀននេះកុំភ្លេចចុច like comment និងចុច subscribe បើអ្នកនរគ្នាមិនទាន់បានចុច subscribe ពេលចុច subscribe សូមជួយចុចរូបកណ្ដឹងដើម្បីទទួលបាន notification ពីខាង channel របស់ខ្ញុំអរគុណច្រើនជម្រាបលាជួបគ្នានៅវីដេអូមេរៀនក្រោយទៀត